រាប់និយាយពីក្រុមដែលមានប្រៀបឈ្នះព្រេមៀរលីករដូវកាលនេះក្រោយម៉ែនស៊ីធីស្មើអាសណាល់ដោយគ្មានគ្រាប់បាល់។ We active ជីវិតកាន់តែរីករាយកាន់តែរួសរវើ។ក្រុមកัปពីជាឯកម៉ាន់ឆេស្ទ័រស៊ីធីបានបញ្ចប់ការប្រកួតទល់អាសណាល់ដោយលទ្ធផលស្ទូនទល់នឹង0នៅកលដ្ឋានអ៊ីតិហាត់ជាការប្រកួតដែលត្រូវបានរំពឹងថាល្អមើលតែការប្រកួតនេះក្រុមទាំងពីរសុទ្ធចំគោលដៅគ្នាទៅវិញទៅមកសរុបបានតែ3លេខប៉ុណ្ណោះក្នុងការលេងពេញ90នាទី។ Manchester City មានឱកាសក្នុងការគ្រប់គ្រងបាល់ច្រើនជាងក្រុម Arsenal ប៉ុន្តែពួកគេអាចសុទ្ធចំគោលដៅបានតែម្ដងប៉ុណ្ណោះហើយនេះជាលើកដំបូងតាំងពីខែតោឡាឆ្នាំ2021មកដែលក្រុមរបស់លោក Guardiola មិនអាចរកក្របបាល់បានក្នុងលីកនៅទឹកដីរបស់ខ្លួន។ដែលសម្រាប់ក្រុមកំភ្លើងធំវិញពួកគេបានកាពីមិនអោយរបុតក្របបាល់ពីប្រកួតចប់គ្នានារដូវកាលនេះទល់នឹងក្រុម મેcchio បន្តពីចាញ់4-1នៅទឹកដីអន្តរជាតិកាលពី11ខែមុន។ លទ្ធផលនេះជាផលចំណាញ់សម្រាប់ក្រុមគូប្រជែងចឹងឯងរបស់ពួកគេ Liverpool ដែលបាន V-bot យកឈ្នះ Brighton ដោយលទ្ធផល2-1នាថ្ងៃជាមួយគ្នានេះនោះហើយក្រុមដឹកនាំនៃលោក Jurgen Klopp រំកិលឡើងមកកាន់កំពូលតារាង Premier League មានកំលៀត2ពិន្ទុពីក្រុមលេខ2 Arsenal និង3ពិន្ទុពីក្រុមរបស់លោក Pep Guardiola នៅសល់តែ9ប្រកួតទៀតប៉ុណ្ណោះរដូវកាល Premier League នឹងត្រូវបានបញ្ចប់ប៉ុន្តែលោក Guardiola មួយខែងថា លេង প্রিম លីកកំពុងស្ថិតនៅក្នុងកណ្ដាប់ដៃរបស់លីវើពូលនៅពេលត្រូវបានសួរថាតើលីវើពូលជិះក្រុមដែលមានព្រៀបក្នុងការឈ្នះចើងឯកលីកឬទេ?លោកបាននិយាយថាក្រុមនៅកំពូលតារាងតែងតែមានព្រៀបក្រុមដែលមានព្រៀបទី2គឺអាសេណាល់ហើយយើងស្ថិតនៅក្នុងលេខ3វាមិនស្ថិតនៅក្នុងដៃរបស់យើងនោះទេអ្វីគ្រប់យ៉ាងដែលយើងអាចធ្វើបានគឺគិតពីការប្រកួតទល់អាស្តុនវីឡា នៅពេលដែលយើងឈរនៅកំពូលតារាងយើងគឺជាក្រុមដែលមានប្រៀបវាស្ថិតនៅក្នុងចំណាត់ថ្នាក់ដីរបស់យើងប៉ុន្តែពេលនេះมันអាចទេគឺគឺសម្អាងបែបនេះ Manchester City នឹងព្យាយាមស្ដារស្ថានភាពរបស់ខ្លួននៅក្នុងតារាង Premier League ជាថ្មីនៅថ្ងៃពុធដែលត្រូវប្រកួតជាមួយនឹង Aston Villa ដែលឈរនៅលេខ4និងមានគំលាត5ពិន្ទុពីពួកគេដែលライ Arsenal នឹងធ្វើដំណើរទៅប្រកួតនៅទឹកដីរបស់ Brighton នៅថ្ងៃដដែលនេះខណៈដែល Liverpool នឹងលេងទល់ក្រុមបាតារាង Sheffield United នាថ្ងៃប្រហស្